ខំមកបាទប្រមទុតិជនគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទគឺសាច់គូបាទបានរមត់ឡូរមកដឹកសាច់គូបាទបានបើកបុករថយន្តបាទសេរីទំនើបបត់ឆ្លងខ្លួននេះផងដែរបាទនេះគឺខុនខុនរ៉ាអានេះស្អីគេខុនរ៉ាបាទរថយន្តសេរីខុនរ៉ាបាទតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីបាទនៅអាម្ដុំនឹងបាទមុខវត្តព្រះពុទ្ធមានបុណ្យពុទ្ធអើវត្តនេះក៏វត្តនេះព្រះពុទ្ធនឹងសោះជាពុទ្ធដែរបាទគឺរថយន្តនេះគឺដល់ឡានទៅមួយតាមមុខបាក់ជើងហើយបាទរថយន្តនេះគឺផ្លាក់លេខភ្នំពេញបាទ PAU 62និង23ភ្នំពេញ PAU 62 23គណៈពេលនេះគឺបន្សល់ទុករមាក់យ៉ាងខ្ទេចបាទផ្នែកខាងមុខរួមជាមួយនឹងសាច់គូធំឈ្ងុយឈ្ងុយបាទដែលពិតជាគូឲ្យឆ្ងាញ់តែអ្នករបួសនេះគឺរបួសម្នាក់បាទគាត់របួសធ្ងន់បាទត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យបាទប្រិមត្តទុតិយជនបាទនេះគឺជារថយន្តហើយរថយន្តផ្ទាល់នេះគឺក៏ពិតផ្នែកខាងទ្វារបាទអូយបាទទ្វារខាងស្ដាំបាទនៅរជនដែលរងការខូចខាតធ្ងន់ធ្ងរតែម្ដងបាទនៅតាមបណ្ដោយផ្លូវបាទ12សហព័ន្ធរុស្ស៊ីនេះផងដែរបាទហើយប្រភេទរជននេះគឺខ្ទេចទ្វារហើយយ៉ាងណាក៏លោកអ្នកបានឃើញបាទជាមួយនឹងបាទសាច់គូដ៏ឆ្ងាញ់បាទបាទមានខ្លោមានជើងមានប្រអប់ជើងហើយមានគ្រឿងក្នុងបាទគឺមានច្រើនបាទឥឡូវនេះគឺគាត់បានលើកសាច់គូនឹងចេញពីកន្លែងកាត់ហែតហើយបាទបន្សល់ទុកតែរមោនៅនឹងកន្លែងនេះផ្ទាល់បាទបាទប្រិមត្តទូទាស់ស្និកជនហើយបើតាមមកដឹងមកមានអ្នករងរបួសធ្ងន់ម្នាក់បាទជាម្ចាស់រមោនេះបាទរមោនេះគឺបាទផ្លាក់លេខនឹងគឺកាលីហ្វ័រញ៉ានេះផ្ទាល់បាទនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីបាទសង្កាត់បាទបង្កក់ហ្នឹងបាទយ៉ាងម៉េចទេមួយខណ្ឌទូកោរីទ្រីវិញហើយស្ថានភាពនៃហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះគឺយើងឃើញថាមានមនុស្សរបួសម្នាក់ភ្លាមភ្លាមហើយក៏ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យហេបកាយអូមៀតមកប៉ិនគ្នាល្អតែគូស្លាប់រស់មួយស្លាប់មួយរស់បាទគឺនៅតាមបដោយផ្លូវសហព័ន្ធរុស្ស៊ីបាទហើយអ្នករបួសនេះគឺរបួសធ្ងន់នៅឯជាផ្លេវិញអាឃើញគ្រោះថ្នាក់អត់អីអាជាស្រ័យឲ្យគ្នាខ្លះទៅបាទបញ្ញាតណាបាននាទីនេះវាដាច់ខ្យល់ងាប់ផឹងអីទៅមិនវាយគេតែខ្ញុំចោះទៅជួយវាយទៅទៅប្លីម៉ាបាទប្លីម៉ាបាទសមត្ថកិច្ចមិនងាយទេបាទទូកគោកស្មានហ៎រំភើយផាត់ហ៎បាទទៅទូបានហើយបាទគឺវេលាម៉ោង4ជាងទៅហើយបាទមិនមែនតែម៉ោង4បាទម៉ោង4នឹង00បាទឥឡូវនេះគឺក្រុមការងារគាត់បានបញ្ជូនសាច់គូបាទទៅដល់ទីតាំងកន្លែងហើយបាទប្រិមត្តទុតិយជនយ៉ាងណាចំពោះរឿងនេះពីព្រោះមានផ្លូវនេះគឺមានភ្លើងសញ្ញាចរាចរណ៍បាទស្ទប់
ផ្លូវណាដែលជាស្ទប់អតិភិបបាទព្រោះមានក្រហមលឿងខៀវបាទបត់ហ្នឹងក៏គាត់រយន្តម៉ាធុនរ៉ានេះក៏គាត់បត់តែសំខាន់គឺភ្លើងសញ្ញាចរាចរណ៍ណាគណៈពេលដែលមានភ្លើងសញ្ញាចរាចរណ៍នេះតើអាចសមត្ថកិច្ចគាត់នឹងធ្វើការឆែកកាមេរ៉ាត្រួតពិនិត្យទៅលើភ្លើងចរាចរណ៍និងដឹងអំពីស្ថានភាពនៃគ្រោះថ្នាក់ចរាចរណ៍នេះផងចាំមើលតិចសិនបាទយ៉ាងណាក៏យើងមិនបាទខ្ញុំមិនយ៉ាងទេបាទយ៉ាងណាចាំមើលបន្ថែមតិចសិនផ្លូវបត់ចូលច្រកវត្តនីកវត្តបាទបាទប្រមុតរយន្តធនរានេះគឺខ្ទេចទ្វារបាទផ្នែកខាងឆ្វេងនៃរយន្តបាទលើណាវាបត់មកហ៎ដាក់ទៅលេខម៉ែនេះលេខទៅបាននេះលេខ5ម្ដងដែរទៅបត់ចូលគាត់នេះកង្វល់ណាអរគុណច្រើនទូទស្សនិកជនបាទសម្រាប់ការទស្សនាការផ្សាយបន្តផ្ទាល់របស់ Post New TV បាទអរគុណសូមបញ្ជាក់ផ្លាលេខរថយន្តមួយសាទៀតគឺរថយន្តម៉ាក់អធនរាភ្នំពេញបាទ PAU 62និង31ភ្នំពេញ PAU 62និង31បាទរងការខូចខាតធនធ្ងរបាទចំណាយឯអ្នករបួសម្នាក់នឹងត្រូវបានបញ្ជូនទៅកម្មាធិការពេទ្យដែលជាអ្នកបើករមោចដឹកសាច់គូបាទក្នុងទូដៅនេះគឺតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីបាទសម្រាប់ឯរជនធនរានេះគឺគាត់បើកឆ្លងផ្លូវពីវត្តនីកវ័នមកឈ្មោះមកតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីមកដល់ចំណុចកន្លែងនេះក៏ជួបជាមួយនឹងគូថ្នាក់ចរាចរណ៍ទៅតាមម្ដងបាទពិតជាគួរឲ្យសោកស្ដាយមែនទែនបាទជាមួយការបើកបរធ្វើប្រហែសបាទបាទតាមការបញ្ជាឲ្យដឹងមកនេះគឺថារយន្តធនរានេះគឺថាបើកបោដល់ជនជាតិចិនបាទជនជាតិចិនបាទតែបើកបោបាទហើយបាទអាចជួយមកបានបាទលោកបងព័មមាន2បាទកុំសែអីបាទអាចតខ្ញុំបាទខ្ញុំបិទហើយបាទបិទការផ្សាយហើយបាទសូមអធិស្ឋានបាទអរគុណច្រើនទូទាស់ Nexion បាទយើងសូមមកបញ្ចប់ការផ្សាយត្រឹមនឹងទៅចុះបាទព័ត៌មានលម្អិតបន្ថែមយ៉ាងណាយើងនឹងធ្វើការផ្សាយជូនទៅកាន់ប្រិមិត្តបន្តទៅលើគេហទំព័រ Page របស់ Pop TV ផងដែរអរគុណសូមមកជម្រាបលាប្រិមិត្តបាទ